បាទប្រិមត្តទូទាស្នេហជនគឺករណីគ្រោះថ្នាក់ចរាចរណ៍បាទរវាងរថយន្តធុនធំបាទប្រភេទដឹកទំនិញមួយគ្រឿងបានបុកជាមួយនឹងរថយន្តនៃក្រុមហ៊ុនស្រាបៀ Tiger ដែលបានរាយាយចូលទីកន្លែងមហាគាត់ហើយគឺត្រូវបានរថយន្តធុនធំនឹងគឺបុកចំគួរពីក្រោយបណ្ដាលរងការខូចខាតតែម្ដងបាទហេតុការណ៍នេះគឺនៅតាមបណ្ដោយផ្លូវបាទផ្លូវហាណូយតោះតែម្ដងប្រិមត្តដែលបានទស្សនានៃការផ្សាយបន្តផ្ទាល់នេះគឺជាបាទទិដ្ឋភាពនៅនឹងកន្លែងកើតហេតុដែលរងការខូចខាតនេះគឺធ្ងន់ធ្ងរដែរបាទប្រិមត្តបានឃើញជាមួយនឹងការទស្សនារបស់យើងជាបន្តទៀតផងដែរនេះគឺបាទរថយន្តបាទគឺកពិតជារថយន្តប្រភេទរថយន្តទឹកទំនិញនៅស្ទូចណាបាទគឺនេះបាទរងការខូចខាតឯចំណែករថយន្ត Tiger នេះគឺក៏រងការខូចខាតហើយបាទផ្នែកខាងក្រោយនៅរថយន្តដែរដែលមានផ្លាកលេខភ្នំពេញ 3A3E បាទ53និង41បាទភ្នំពេញ 3E 53និង41បាទបានជាស្អាតបាទជាមួយនឹងរថយន្តប្រភេទរថយន្តស្ទូចបាទបើយ៉ាងម៉េចដែរបងឡាននេះអាយ៉ាជិះឃ្លាំងអាឡាជិះវាឃ្លាំងដែរបងណាហើយឡាននេះត្រង់មកអាស្ទូចនឹងត្រង់មកដែរបងណាយើងមិនដល់ពូនេះហើយអូយើងដល់ពូលឿននេះណាតែមានតែដៅយើងបានរៀដៃតែគេនោះអត់ជប់យើងបានរៀដៃប្រាប់ដែរបាទរៀដៃហើយ100ម៉ែត្រអូលឿនយើងរៀដៃជប់ឡាននេះលឿនម៉ាស់អ្នកដែរប្រហែលអ្នកដែរបងឡានហ្នឹងពីរអ្នកអូតែកង់នៅនឹងដែរតែបងណាទៅបាត់ទៅបាត់ទៅអូបាំងឲ្យទៅបាត់ទៅបាទបាទភ្លាមភ្លាមក៏បានចេញពីកន្លែងកាត់ហេតុហ្នឹងហ្មងបាទបាទបាទព្រឹកទៅទៅជួយបាទព្រឹកបានឃើញជាមួយនឹងការខូចខាតនេះគឺធួនធ្ងរដែរបាទសម្រាប់រថយន្តនៃស្រាបៀដឹកស្រាបៀ Tiger នេះក៏ក្នុងការខូចខាតទ្វារខាងក្រោយរីឯប្រភេទរថយន្តស្ទូចនេះក៏បែកកញ្ចក់និងរងការខូចខាតដល់ផ្នែកខាងមុខដែរបាទបាទទីតាំងគឺនៅតាមបណ្ដោយផ្លូវហាណូយនេះផ្ទាល់តែម្ដងហើយលោកអ្នកបានឃើញហើយជាមួយនឹងការផ្សាយបន្តផ្ទាល់របស់យើងគណៈពេលនេះគឺទំហំនៃការខូចខាតនេះគុណធ្ងរហើយដូចជាការសម្រោះសម្រួលអីយ៉ាងម៉េចក៏អត់ដូចជាអត់តាន់ឃើញមានទេបាទអញ្ចឹងមានតែរងចាំមើលបន្តិចទៀតសិនព្រោះភីគីខាងរថយន្តនេះគាត់ក៏បានចេញពីកន្លែងកើតហេតុដែរបាទប្រភេទរថយន្តស្ទូចទេណាបាទតម្លៃនៅតែប្រភេទរថយន្តស្រាបៀ Tiger នេះទេតែគាត់បានរយ៉ែចូលមកខាងក្នុងកន្លែងចេញរយ៉ែចេញពីកន្លែងទីតាំងរបស់គាត់ណាបាទហើយរថយន្តនេះគឺជារថយន្តប្រភេទស្ទូចផ្លាក់ស្គូស្ដាំផ្លាក់លេខ PP2505 បាទព្រម PP ណា2505បាទរងការខូចខាតធុនធ្ងរដូចលោកអ្នកបានឃើញជាមួយនឹងការផ្សាយរបស់យើងបន្តទៀតផងដែរបាទបាទគឺធំធំណាប្រិមត្តហេតុការណ៍នេះគឺมันបង្កឲ្យមានអ្នកណារងរបួសនោះទេបាទទីតាំងតាមបណ្ដោយផ្លូវហាណូយសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខបារីធានីភ្នំពេញបាទដែលបង្កឲ្យមានការកកស្ទះផ្លូវមួយចំហៀងហើយឥឡូវនេះគឺអត់តឃើញមានកម្លាំងសមត្ថកិច្ចឡើយទេបាទយើងក៏បងធ្វើការតំណែងទៅកាន់ជំនាញសមត្ថកិច្ចដើម្បីធ្វើការតំណែងបន្តហើយឲ្យភាគីទាំងសងខាងនឹងព្យាយាមសម្រោះសម្រួលនឹងការចរចាហើយដូចលោកអ្នកបានឃើញជាមួយនឹងការចូលរួមពីសំណាក់បងប្រុសដែលគាត់បានប្រាប់នោះគឺរយុនរបស់ក្រុមហ៊ុន Tiger ស្រាប Tiger នឹងគាត់បានរាយចេញមកខាងក្រៅហើយក៏បានសុំផ្លូវពីរយុនស្ទូចដែរតែដូចជាអត់ព្រមក៏ព្យាយាមបើកមកកាន់តែលឿនបណ្ដាឲ្យបុក
បន្តកន្ទុយគ្នាចាំកន្ទុយនៅរជនស្រាបៀ Tiger នេះតែម្ដងបាទបាទប្រិមិត្តយើងទៅមើលផ្នែកខាងមុខហីយ៉ាងណានេះគឺជួយបងចរចាមិនដែរបងឬមួយក៏យ៉ាងមិនដែរបងខាងអ៊ីស្រាអែលខាងនេះវិញតែខាងអត់មានខាងតំណាងខាងនេះមកដែរបងអូគាត់មកដល់ដែរតែបាទប៉ុន្តែអញ្ចឹងគឺចរចាគ្នាសិនណាបងដែរឬមួយក៏មិនបលីធ្វើការអ៊ីស្រាអែលមកចាំឲ្យបលីធ្វើការអូបាទបាទបងបាទអរគុណច្រើនបងអរគុណបាទប្រិមិត្តគឺក្រុមហ៊ុនសិតតែមានក្រុមហ៊ុនតាជីរ៉ាប់រងបាទអញ្ចឹងចាំមើលបន្តបន្តទៀតចំណាត់ការរបស់ខាងភីគីទាំងសងខាងជាមួយនឹងការខូចខាតនៃរថយន្តនេះគឺធ្ងន់ធ្ងរដែរប្រិមិត្តបានឃើញហើយបាទបាទនេះគឺស្ថានភាពនៅនឹងកន្លែងកើតហេតុផ្ទាល់តែម្ដងលោកអ្នកបានឃើញជាមួយនឹងការផ្សាយបន្តផ្ទាល់របស់ Fox TV ដែលជារថយន្តក្រុមហ៊ុនស្រាបៀ Tiger បានបុកជាមួយនឹងអរិយាហើយក្រោយក៏បានប៉ះជាមួយនឹងរថយន្តប្រភេទរថយន្តស្ទូចដែលបើកស្របផ្លូវជាមួយនឹងតាមបណ្ដោយផ្លូវហាណូយនេះផ្ទាល់តែម្ដងមកទីតាំងនៅតាមបណ្ដោយផ្លូវហាណូយសង្កាត់ភ្នំពេញថ្មីមកខណ្ឌសានសុករាជធានីភ្នំពេញបាទប្រិមិត្តអរគុណច្រើនសម្រាប់ការទស្សនានៃការផ្សាយបន្តផ្ទាល់របស់យើងផងហើយយើងនឹងធ្វើការជម្រាបជូនទៅកាន់ប្រិមិត្តបន្តនៃព័ត៌មានលម្អិតបន្ថែមនៃហេតុការណ៍នៃគ្រោះថ្នាក់អចរាចរណ៍ខាងលើនេះដែលធ្វើឲ្យមានការខូចខាតនៃរថយន្តប៉ុន្តែសំណាងឲ្យប្រិមិត្តមិនមានការខូចខាតឬមួយក៏ប៉ះពាល់ដល់អាយុជីវិតរបស់មនុស្សនោះទេបាទគ្រាន់តែថាខូចខាតនៅសម្ភារៈហើយយ៉ាងណាក៏ភីគីខាងក្រុមហ៊ុនស្រាបៀ Tiger នេះក៏រងចាំតំណាងក្រុមហ៊ុន Insurance មកមើលវាតម្លៃនៃការខូចខាតរីឯតំណាងខាងរជនស្ទូចនេះក៏បានមកដល់ដែរហើយជាមួយការចរចាកម្រិតណាអរគុណសម្រាប់ការទស្សនាខ្ញុំសូមបញ្ចប់ការផ្សាយទាំងហ្នឹងហើយព័ត៌មានលម្អិតបន្ថែមអាចទៅបន្តទៅលើគេហទំព័រ Fox View Media របស់យើងបន្តទៀត